មក review ម្ដងបងប្អូនបាទបងប្អូនមើលទីសភាពស្អាតណាស់បងប្អូនណាឡើងខៀវខ្ចីស្រស់បំប្រងពូងនឹងស្ថិតនៅក្នុងខេត្តកំពង់ស្ពឺបងប្អូនបាទស្ថិតនៅក្នុងខេត្តខ្ញុំនឹងតែម្ដងបងប្អូនណាថ្ងៃហ្នឹងភ្លៀងទៀតបងប្អូនឃើញហើយបាទភ្លៀងនឹងសោះគូគាត់ច្រើនណាស់បងប្អូនបាទបាទសួស្តីដល់បងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីរាប់អានបងប្អូនបាទថ្ងៃនេះជួបខ្ញុំទៀតហើយតាមរយៈវីដេអូរបស់ខ្ញុំបាទថ្ងៃនេះបានមកលេងនៅទំនប់ថ្មពូកត្រឹមតែមកលេងទំនប់ថ្មពូកឯងបងតាំងមកលេងនៅវត្តថ្មពូកនឹងផងវត្តថ្មពូកនឹងមានឈ្មោះមួយទៀតបាទគឺវត្តស្រីស្រណោះបងប្អូនបាទនេះនៅពីក្រោយខ្ញុំនេះវត្តនឹងនៅលើភ្នំបងប្អូនបាទហើយខ្ញុំក៏មកដល់វត្តថ្មពូកបាទហើយនឹងមកដល់ទំនប់ថ្មពូកខ្ញុំក៏ថតវីដេអូដើម្បីចែកជូនបងប្អូនទស្សនាមើលទិដ្ឋភាពទាំងឡាយបាទដែលនៅទំនប់ថ្មពូកបងប្អូនហើយបាទស្រស់ស្អាតណាស់បាទនៅពីខាងក្រោយខ្ញុំនោះភ្នំបងប្អូនបាទភ្នំ2ភ្នំ3អស់បាទមើលទៅឃើញ2 3បងប្អូនបាទហើយទឹកឡើងលហលហេវបាទហើយទំនប់ថ្មពូកនឹងគឺជាកន្លែងតំបន់ទេសចរបងប្អូនហើយបងប្អូនបាទឃើញហើយបាទពីក្រោយរបស់ខ្ញុំដែលខ្ញុំកំពុងតែស៊ីស្វីឲ្យបងប្អូនឃើញបាទជាតំបន់ទេសចរដើរលេងកំសាន្តបងប្អូនបាទបងប្អូនដែលនៅជិតជិតបងប្អូនអាចមកលេងបានហើយបងប្អូននៅឆ្ងាយក៏អាចមកលេងបានដែរបងប្អូនបាទទំនប់ថ្មពូកគឺជាកន្លែងតំបន់ទេសចរបាទមកទៅសភាពស្អាតណាបងប្អូនបាទហើយបើសិនជាបងប្អូនឡើងទៅលើភ្នំវិញបងប្អូនបាទឡើងទៅលើវត្តវិញបាទវត្តនៅលើភ្នំនោះបាទបងប្អូនហើយទេសភាពវាតែស្អាតហើយដើមឈើវិញនិយាយថាមើលទៅមលុបឡើងទៅចាក់ស្រេបហ្មងបងប្អូនហើយខ្ញុំឡើងទៅលើដល់វត្តហើយហើយបងប្អូនហើយខ្ញុំក៏ចុះមកវិញវីដេអូនេះគឺខ្ញុំបានបង្ហាញបងប្អូនរួចមកហើយបងខ្ញុំមកបុណ្យនៅវត្តថ្មពូកបាទថ្ងៃទី14រួចបាទថ្ងៃទី14រួចហ្នឹងបាទថ្ងៃដែលបុណ្យភ្ជុំហ្នឹងបងប្អូនបាទខ្ញុំក៏បង្ហាញដល់បងប្អូនរួចមកហើយតែថ្ងៃនេះខ្ញុំយកវីដេអូរបស់ខ្ញុំនឹងមក review ម្ដងបងប្អូនបាទបងប្អូនមើលទីសភាពស្អាតណាស់បងប្អូនណាឡើងខៀវខ្ចីស្រស់បំប្រងលាយឡំជាមួយនឹងទឹកមើលទៅមានឃើញភ្នំមានឃើញទឹកលហលហេវបាទហើយមានកន្លែងទេសចរមានទូកទូកទូកធំបាទមានទាទឹកទាអីចឹងតាមើលទៅសប្បាយហ្មងបងប្អូនហើយបាទហើយទំនប់ថ្មពូកនឹងស្ថិតនៅក្នុងខេត្តកំពង់ស្ពឺបងប្អូនបាទស្ថិតនៅក្នុងខេត្តខ្ញុំនឹងតែម្ដងបងប្អូនហើយបាទមិនឆ្ងាយទេបងប្អូនបាទបើបងប្អូនជិះពីភ្នំពេញមកបងប្អូនជិះតាតាមផ្លូវជាតិលេខ4មកបងប្អូនបាទហើយមកដល់ភូមិត្រពាំងអូបហ្នឹងបងប្អូនបត់មកឆ្វេងមកហើយបងប្អូនមកមុខបន្តិចបាទនឹងឆ្លងបងប្អូនមកហួសផ្លូវលបឿនលឿនបាទឆ្លងខាងក្រោមស្ពានអាកាសហ្នឹងបងប្អូនមកមុខទៀតមកគឺដល់ទំនប់ថ្មពូកហើយថ្ងៃហ្នឹងភ្លៀងទៀតបងប្អូនឃើញហើយបាទភ្លៀងនឹងសោះក្បោះបាទហើយបងប្អូនខ្មែរនេះគឺមានបងប្អូនយើងក៏ដេញគោយកទៅខ្វៀលហើយបងប្អូនបាទ បាទ ព្រោះម៉ោងមួយដណ្ដប់ពីរដណ្ដប់ហើយបងប្អូនហើយយាម៉ោង2ដណ្ដប់ ដេញ ហើយ យកខ្វៀលមែនបង គាត់ដេញគូយកទៅខ្វៀលហើយគូគាត់ច្រើនណាស់បងប្អូនបាទតាមមួយម្ចាស់ទេណាបងប្អូនបាទតែតែមួយមួយម្ចាស់បាទគឺច្រើនមែនទែនមកហើយខ្ញុំនេះជ្រោកភ្លៀងបាទជ្រោកភ្លៀងនៅក្នុងកញ្ចុះបាទហើយនៅទំនប់ថ្មពុកនឹងមានកញ្ចុះបងប្អូនហើយមានកន្លែងអង្គុយលេងកម្សាន្តបងប្អូនអាចកំងនៅអាហារហូបចុកបានហើយបាទឥឡូវនេះជួគូមួយក្រុមមួយទៀតដែរបាទមួយហ្វូងធំមួយទៀតដែរបាទមិញទៅផុតមួយហ្វូងហើយបាទឥឡូវនេះមកមួយហ្វូងធំទៀតដែរបងប្អូនហើយខ្ញុំឆ្ងាយគូអ្នកស្រុកអ្នកភូមិនឹងច្រើនណាស់បងប្អូនហើយតាមមួយម្ចាស់មួយម្ចាស់ហើយបាទគឺគូគាត់ច្រើនមែនទែនបាទតក្រោហ្មងបងប្អូនហ្នឹងបាទហើយដល់ពេលដែលគាត់ដេញយកអុយអឺជីស្មៅហើយបងប្អូនយកទៅខ្វៀលបងប្អូនបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនបាទបាទហើយក៏អរគុណច្រើនដល់បងប្អូនទាំងអស់បាទដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទហើយសូមជួបខ្ញុំនៅវីដេអូថ្មីៗរបស់ខ្ញុំទៀតបាទសូមអរគុណបាទសូមជម្រាបលា គូទៅខ្វៀលបាទដល់ម៉ោងយកគូទៅអុយហូបបាយបាទហូបឆ្មាវបាទឃើញខ្ញុំហ៎ ងឹតឆឹងគួយណែបែបចាស់អ្នកតាពីរហ្នឹងថាណា